ខ្ញុំពិតជាសប្បាយរីករាយមែនទែនដែលបានចូលរួមក្នុងកម្មវិធីទុកវិញគេចាប់ទុកថាប្រវាយឯកតកម្មលើពិភពលោកយើងនេះគឺជាកេរដំណែលមួយរបស់ប្រទេសអឺរ៉ុបពីជំនាន់ដើមពីសម័យមុនឥឡូវនេះកម្ពុជាយើងកំពុងតែមានការអភិវឌ្ឍក្នុងសម័យទំនើបនេះកាន់តែរីកចម្រើនខ្លាំងឡើងខ្លាំងឡើងក៏ដូចជាថ្នាក់ដឹកនាំតែងតែយកចិត្តទុកដាក់នៅវប្បធម៌ដើម្បីរក្សាទុកនៅវប្បធម៌ដូចជាទូកដែលពីសម័យមុនពីដើមឡើងគេយកទូកនេះដើម្បីធ្វើជាមធ្យោបាយដឹកជញ្ជូនឬក៏តបជើងទឹកគេថានេះគេតបជើងទឹកមួយដើម្បីងាយស្រួលក្នុងការច្បាំងការពៀនដែនដីឬក៏ដឹកសម្ភារៈហើយយ៉ាងហើយសុំការឡាយសិននេះហើយគឺជាស្នាដៃរបស់កូនខ្មែរយើងដែលយើងរួមគ្នាដើម្បីកសាងទូកដ៏អស្ចារ្យនេះមួយកើតឡើងពិតជាអស្ចារ្យមែនទែនសម្រាប់ខ្ញុំ។